បាទសូមជម្រាបសួរបាទថ្ងៃនេះពិតជាពិសេសបាទមានប្រូម៉ូសិនពីហាង Magnetic Smartphone បាទកាដូពិសេសមុនភ្ជុំបិណ្ឌបាទប្រូម៉ូសិនសម្រាប់អតិថិជនយកទៅលក់បន្តតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញបាទនឹងទទួលបានកាដូពិសេសសម្រាប់អតិថិជនទាំងអស់បាទទាំងដុំទាំងរាយមាននៅ Magnetic Smartphone ថ្ងៃនេះគឺមានប្រូម៉ូសិនពីហាង Magnetic Smartphone គឺប្រភេទ A7 បាទ2016ថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ120ទេបាទគឺធានាថាសោះស្អាតតែម្ដងមានពណ៌សពណ៌ខ្មៅនិងពណ៌កាជុំ complete ជីវទាំងអស់គ្នាបាទប្រភេទ smartphone នេះគឺស៊ីតែម្ដងបាទលក់ដាច់នៅហាង Magnetic Smartphone ខ្ញុំបាទបាទធានាពិសេសតែម្ដងស៊េរី A នេះបាទនិងប្រភេទ A5 2016និង AC 2016នេះវិញបាទផ្ដល់ជូន A5 2016ត្រឹមតែ110ទេបាទ complete share និង live video នេះនិងប្រភេទ smartphone AC 2016នេះវិញលក់ជូនបងប្អូនត្រឹមតែ95ដុល្លារទេបាទមាន3ពណ៌ពណ៌ខ្មៅពណ៌សនិងពណ៌ផ្កាឈូកបាទ complete ជីវទាំងអស់គ្នាមាននៅហាង Magnetic Smartphone បាទអញ្ចឹងថ្ងៃនេះគឺមានប្រភេទបាទស្រី J វិញម្ដងគឺប្រភេទ J7 និង J5 JC 2017បាទអញ្ចឹង J7 2017នេះវិញបាទលក់ជូនបងប្អូនជាពិសេសសម្រាប់អតិថិជនបាទយកទៅលក់បន្តតាមបណ្ដាខេត្តជិវតាប់ពី5ជើងឡើងបាទនឹងទទួលបានប្រូម៉ូសិនពីហាង Magnetic Smartphone លក់ជូនបងប្អូនត្រឹមតែ125ទេបាទចំពោះ J7 2017និង J5 2017នេះវិញបាទលក់ជូនបងប្អូនត្រឹមតែ105ទេបាទចុះជាពិសេសមែនតើបាទពិតជាពិសេសមែនតើសម្រាប់អតិថិជនទាំងអស់បាទសេរី J2017 នេះបាទនិងប្រភេទ J3 2017នេះវិញបាទចុះទៀតហើយលក់ជូនបងប្អូនបាទថ្ងៃនេះត្រឹមតែ90ដុល្លារទេបាទតម្លៃចាស់95ដុល្លារ complete ជាវទាំងអស់គ្នាបាទមាននៅហាង Magnetic Smartphone ខ្ញុំបាទបាទខ្ញុំ click share នៅ live video នេះបាទពិតជាពិសេសមែនបាទមុនខ្ញុំបានមានកាដូពិសេសពិសេសសម្រាប់អតិថិជនទាំងអស់បាទតែបានជាវពីហាង Magnetic Smartphone និងប្រភេទ smartphone សេរី J ដែរគឺ J7 2016បាទថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ82ដុល្លារទេមាន2ពណ៌បាទពណ៌ខ្មៅនិងពណ៌មាស82ដុល្លារចំពោះ smartphone សេរី J7 2016បាទនិងប្រភេទsmartphone ដែលលក់ដាច់ជាងគេនៅហាង Magnetic Smartphone ក៏មានសេរី J5 2016នេះដែរបាទថ្ងៃនេះពិតជាពិសេស grade A ទាំងអស់បាទមានពណ៌ខ្មៅនិងពណ៌សលក់ជូនបងប្អូនត្រឹមតែបាទ65ដុល្លារទេ65ដុល្លារពិតជាពិសេសបាទសម្រាប់ J5 2016បាទចំពោះ smartphone សេរីបាទ J3 2000បាទ16នេះវិញលក់ជូនបងប្អូនមកខុសតែ5រៀលទេ63ដុល្លារ J3 2016មានតែពណ៌សទេស្អាតតែម្ដងបាទចំនួនមានកំណត់បាទចំពោះប្រភេទ promotion សេរី J នេះវិញខ្ញុំជឿជាក់ថាបាទអតិជនទាំងអស់នឹងបាទជាប់ចិត្តមែនតើបាទកំពូល smartphone បាទសេរី On 7 2000បាទ16នេះវិញក៏តម្លៃពិសេសដែរបាទលក់ជូនបងប្អូនត្រឹមតែ92ដុល្លារទេបាទមានពណ៌មាសនិងពណ៌ខ្មៅបាទតម្លៃនេះគឺពិតជាពិសេសសម្រាប់អតិថិជនលក់បន្តតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញកុំភ្លេចជួយ share ទៅអស់គ្នាបាទនឹងបានតម្លៃពិសេសពីហាង Magnetic Smartphone បាទចំពោះ On 7 2015នេះវិញបាទមានពណ៌មាសពណ៌ខ្មៅនិងពណ៌សបាទលក់ជូនបងប្អូនត្រឹមតែ68ដុល្លារទេបាទតម្លៃចុះទៀតហើយចំពោះ On 7 2015ខ្ញុំជឿជាក់ថាបាទអេក្រង់ធំតម្លៃពិសេសបាទពិតជាមាននៅហាង Magnetic Smartphone ខ្ញុំបាទបាទអញ្ចឹងជួបគ្នាទាំងអស់សេរីជួបគ្នាទាំងអស់គ្នាចំពោះសេរី J ទៀតហើយ J 2015គឺមាន J7 2015ដែលមានពណ៌ខ្មៅនិងពណ៌សបាទ complete ជាវចាប់ពី5គ្រឿងឡើងនឹងបានតម្លៃពិសេសពីហាង Magnetic Smartphone ថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ75ដុល្លារទេបាទចំពោះ J7 2015 75ដុល្លារនិងប្រភេទ smartphone បាទសេរី J5 2015នេះវិញបាទតម្លៃដូច J3 2016អញ្ចឹងលក់ជូនបងប្អូនត្រឹមតែ63ដុល្លារទេបាទ65ដុល្លារពី J5 2016បាទចំពោះ Grand Mix នេះវិញបាទ Siemens តែមកតាមបណ្ដាខេត្តនឹងជាក្រុងបាទឬក៏រាជធានីភ្នំពេញបាទគេចូលចិត្តទិញអនក្រែនមិចនេះបាទលក់ជូនបងប្អូនត្រឹមតែ63ដុល្លារទេបាទ
លក់ដាច់មែនទែនប្រភេទ smartphone បាទ Samsung បាទ Grandmic និង Serie A បាទ A8 2015បាទថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ95ដុល្លារទេចុះជូនបងប្អូន5ដុល្លារបាទតម្លៃចាស់100ថ្ងៃនេះចុះជូនបងប្អូន5ដុល្លារនៅសល់តែ95ដុល្លារទេបាទមានពណ៌សពណ៌មាសនិងពណ៌ខ្មៅបាទបច្ចេកពិសេសមែនថ្ងៃនេះបាទមុនជុំបិណ្ឌមានកាដូពិសេសសម្រាប់អតិថិជនទាំងអស់បាទនិងប្រភេទ smartphone serie A បាទ A7 2015និង A5 2015បាទតម្លៃបច្ចេកពិសេសសម្រាប់ប្រដេ smartphone នេះលក់ជូនបងប្អូនត្រឹមតែ90ដុល្លារទេបាទនិង A5 2015នេះវិញលក់ជូនបងប្អូនត្រឹមតែ75ដុល្លារទេសំទុះកុំភ្លេចជឿទាំងអស់គ្នាបាទចំពោះ smartphone បាទ serie A5 2015និង A7 2015បាទនិងប្រភេទ smartphone បាទ serie A5 2017នេះវិញបាទតម្លៃនៅនឹងល្អណាស់បាទ smartphone មួយនេះលក់ជូនបងប្អូនត្រឹមតែ130ទេបាទតម្លៃចាស់130ថ្ងៃនេះអត់មានចុះទេ130បាទសម្រាប់បងប្អូនតាមបណ្ដាខេត្តបាទម៉ូដែលនេះគឺអត់ចូលទឹកទេបាទប្រើប្រភេទបាទសាកថ្មថៃស៊ីកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនបាទអញ្ចឹងនឹងប្រភេទបាទស៊េរី smartphone បាទ Note 3 Neo បាទនឹង Note 3បាទ Note 3 Neo ថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ60ដុល្លារទេនឹង Note 3លក់ជូនបងប្អូនត្រឹមតែ65ដុល្លារទេបាទមានច្រើនមែនទែននៅហាងមីតិស្មាតហ្វូនថ្ងៃនេះបាទនឹងប្រភេទស្មាតហ្វូនស៊េរី Grand 2បាទ Grand 2ក្រោម Grand Mix បន្តិចលក់ជូនបងប្អូនត្រឹមតែ52ដុល្លារទេបាទខុសគ្នា11ដុល្លារបាទ52ដុល្លារចំពោះ Grand 2បាទមាននៅហាងមីតិស្មាតហ្វូននឹងប្រភេទស្មាតហ្វូនដែលទូទៅទៅគីអញ្ចឹងបាទគឺ Alpha បាទ Alpha ទូស្ដាងកាមេរ៉ាបាទអ៊ីនធឺណិតលឿនមានស្កេនលក់ជូនបាទបងប្អូនថ្ងៃនេះត្រឹមតែ63ដុល្លារទេចំនួនមានតិចមែនទែនបាទកុំភ្លេចជឿទាំងអស់គ្នាមាននៅខាងម៉ាញេទិកស្មាតហ្វូនបាទនៅកុំភ្លេចแชร์នៅ live វីដេអូនេះបាទដើម្បីឲ្យព័ត៌មាននេះបាទបានទៅដល់មិត្តភក្តិទាំងអស់គ្នានិងប្រភេទស្មាតហ្វូនស៊េរី Win បាទ Galaxy Win និង Grand One បាទតម្លៃដូចគ្នាបាទ33ដុល្លារ Win និង Grand One បាទ33ដុល្លារមាននៅហាងម៉ាញេទិកស្មាតហ្វូនបាទតម្លៃនេះពិតជាពិសេសនិងប្រភេទបាទ Huawei បាទ Huawei បាទ Huawei X បាទ Huawei X Grade នេះវិញស៊ី1លក់ជូនបងប្អូនត្រឹមតែ80ដុល្លារទេបាទមានពណ៌មាសនិងពណ៌ខ្មៅបាទចំពោះប្រអប់វិញបាទខុសគ្នា10ដុល្លារបាទលក់ជូនបងប្អូនត្រឹមតែ90ដុល្លារទេបាទចំនួនបាទចាប់ពី5គ្រឿងឡើងនិងចុះជូនបងប្អូនបាទ1ទៅ2ដុល្លារថែមទៀតបាទសម្រាប់promotion សេរី Huawei បាទ Huawei X ប្រអប់លក់ជូនបងប្អូនពិតជាពិសេសបាទថ្ងៃនេះនឹងចុងក្រោយគេបងអស់គឺបាទ Huawei P10 Lite បាទប្រអប់ថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ110ទេបាទ110បាទចឹងកុំភ្លេចជាវទាំងអស់គ្នាបាទមាននៅ Magnetic Smartphone បាទខ្ញុំបាទនឹងព្យាយាមរក promotion បាទនឹងតម្លៃពិសេសពិសេសសម្រាប់អតិថិជនទាំងអស់ដែលបានអញ្ជើញមកជាវនៅខាងមកនឹងទិញ smartphone ខ្ញុំបាទនឹងព្យាយាមរកតម្លៃបាទឲ្យអតិថិជនមិនខកអំណងទេបាទជួបគ្នានៅវីដេអូ clip ក្រោយបាទសូមជម្រាបលា